អាថ្ងៃនេះមេឃជាក់ស្រស់ប្រំប្រៃណាបានតកោគេនេះសបាយតែព្រឹកចឹងនេះអ៊ុយស្លាស់គូក្បាលហ្មងនេះអ៊ុយហើយតកោគេលេងសិនឡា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 មួយសាក់ប្រាំមាត់ទឹករបស់យើងមើលនេះអឺមីញ៉ា ហេឯងមកស្អីទៀតអីទៅទៅផ្ទះឯងវិញទៅ អញមីងខ្ញុំខំមកលេងមីងឯងឯងមីឯងនៅដេញខ្ញុំទៅផ្ទះវិញទៀត ទៅនេះកំពុងនិយាយមួយភ្ញៀវទៅផ្ទះវិញទៅ ផ្ទះខ្ញុំមកមកទិញតាមីងអី Hello ហីមកស្មាននឹងអត់ទៅរៀនឯពួកឯង អេហាញ់មើលឮថាមីស្រីហ្នឹងណាអឺឈ្មោះស្អីហ៎ឈ្មោះយ៉ាយ៉ាស្អីនេះអ៊ុយគេងូតងូមែនឮអ្នកភូមិគេខ្សឹបខ្សៀវថានាងហ្នឹងមកចង្រៃហ៎អត់និយាយមួយវាទេកុំឲ្យវាថាទៅមកចង្រៃ ហឹមធ្វើដូចគេលឿនអញ្ចឹងអើយចាំមើលពីអ្នកឯងណាខ្លួនឯងទៅចាំមើលតិចទៀតហើយពីអ្នកឯងទៅរៀនយឺតហើយគ្រូស្រីឲ្យល្មាត់ម៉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 ាត់ហ្មង ណែមានបញ្ហាគូក្បាលឯងហ៎បានមកដាក់ធនីគារដាក់អីនេះ មានបញ្ហាគូក្បាលហងគាត់ខ្ញុំមកសុស្អីធម្មតាពួកឯងនឹងខ្សឹបខ្សៀវនិយាយដើមខ្ញុំឯនេះហើយមិនគួរណាខ្ញុំគួរដាក់ទៅនេះពួកអាខូជោគចឹងទេ នាង ហើយជឿតមក ណែឆាប់ទិញវីតូបយើងទៅនេះវាស្វាគមន៍អញទេ មីងលេងនិយាយស្រួលតិចមើលទោះបីកាលមុននេះខ្ញុំដាក់ទៅនេះមីងហើយខ្ញុំនេះជពាក់លុយមីងមែនតែឥឡូវណាខ្ញុំផ្លាស់ប្ដូរឆ្នៃតាមីង ចេះទុកចិត្តឯងឯងជាឆ្ងាយយើងនឹងនិយាយមួយមួយយើងសិន ខ្ញុំនេះចង់ឲ្យតូមីងនេះគ្មានម៉យគ្មានភ្ញៀវហើយមីងដាច់ម៉យរហូត នេះឯង ទៅបានហើយខ្ញុំអត់ទិញកន្លែងឯងទៀតទេដោយសារឯងឯងលក់ថ្លៃណាស់អើយដឹងមិនដឹងជានំប៉័ងអីទេតាមម្ដុំសះឡើង5000នំប៉័ងស្អីទេ អូមិនចឹងឯងបងមិនចឹងឯង មកឡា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 ឡូកំពុងនិយាយគ្នារឿងអីហ្នឹងមិនបានម្នាក់ម្នាក់ធ្វើមុខហ៊ានសងសងាត់ម៉េះខ្ញុំនិយាយរឿងអីគឺជាសិតរបស់ខ្ញុំគុំម្ចាស់តែនិយាយមួយអូនខ្ញុំនេះអីទៀតណាអឺថ្ងៃហ្នឹងសបអ្នកឆ្លុះមកខ្ញុំម៉ែខ្ញុំថាចង់ដល់ធនីគេទេថ្ងៃហ្នឹងណែខ្ញុំខំផឹងខែកែប្រែណាខ្ញុំខំដល់មួយញីមួយធម្មតាណាចង់ឲ្យខ្ញុំដល់ធនីទេមែនឥឡូវខ្ញុំកំពុងខឹងខ្ញុំអត់ចង់យល់មិនណាគេបើខ្ញុំយល់មិនណាគេមានតែខឹងចឹងហើយ តាតាតាជូនបងឯងនេះហើយឈប់ខឹងទៅបានហើយទៅអូយទៅផ្ទះវិញល្អជាងមកនៅពិភពលោកនៅភូមិហ្នឹងហើយ